អើយលោកឯឡងលោកឯឡងឆោអាប់ដៃណោះហើយមកឡើងស្គាល់ប៉ែណែមកឆោអាប់ដៃហ៎ហ៎ណោះបើសង្ឃឹមចានេះហើយបងហើយមកឆោឆ្ងាយមែនអត់នៅចិត្តគ្នាផ្ដោតកម្លាំងចិត្តអីហ៎ចាំសុខចិត្តនៅអញ្ចឹងនៅគៀនអញ្ចឹងហើយអីប្រយ័ត្នទៅជិះជាន់តអរេសម្រាប់អាអត់ជិះជាន់ណែខ្ញុំតែគីឡូរៀងរៀងច្រើនប្រយ័ត្នអូធនមហ៎ធនមចាស្អាតយើងបាយទីពួតអូចាចង់ដឹងសុខទុក្ខរបស់បើសង្ឃឹមមកសួរគាត់តាំងពីការហូបចុកខ្លួនមានបជ្រួយកន្លែងណាខ្លះគាត់ដឹងទាំងអស់មែនអត់បងដឹងអត់ហើយអឡាណែហ៎អីគេអាបានឃើញហ៎ខ្ញុំជឿទេខ្ញុំអត់ជឿទេវិញដល់កន្លែងគេបាយទេអឺអត់ឃើញពូវៀនពូតាំងមែនពូវៀនពូតាំងមើលឃើញមែនពូវៀនពូតាំងយើងមើលឃើញអ្នកអស់គ្នាដែលប្រាយពូវៀនពូតាំងយើងអឺបើសង្ឃឹមប៉ះចំជាមួយនឹងតារាកថៃចាអ្នកគ្រប់គ្រងគាត់រៀងបារម្ភខ្លាចប្រកួតដូចថាខ້ອຍពេកអត់សន្លប់ចឹងចូលបងឯងវិញអត់អីបងត្រៀមពេញលក្ខណៈហ៎គាត់ថាយើងពីប្រកួតរៀងតាំងតិចយើងអត់ដឹងថាប្រកួតមួយណាដែលតឹងឬក៏ធូរទេបាទដឹងថាយើងត្រៀមពេញអូនិយាយតែខ្ញុំអត់បានសុភាពបើខ្ញុំឯងមកសុភាពបងឯងមុនទៀតប្រហែលឈរនេះសិតបងឈរតើចឹងហ្មងឯងអញ្ញាប់អីឥឡូវឈរទៅអញ្ចឹងហ្មងហ៎ហើយឈរមើលអញ្ចឹងទៅអូមកញ៉ាំបងញ៉ាំថតបងឯងបានមកអាថតពេលបងឯងឈរមកឲ្យក្រៀមផ្អែហេតុតែបងឯងគិតអីមិញហ្នឹងអញ្ញាប់យើងអត់តមកសម្រាប់ស្រួលគាត់តែចេញពីនោះមិនទេហ្នឹងបារម្ភពីសង្ឃឹមហ្មងឯងបារម្ភហ្មងឯងយើងសម្រក់ច្រើនហើយយើងត្រូវការសម្រាប់ឲ្យបានច្រើនទៀតគេអីហ្នឹងណាហាត់អីតែអូយងុកឯលោកនេះមើលហើយចង់ដឹងពីសុខទុក្ខបើសង្ឃឹមមកសួរគាត់បើមិនជឿសួរគាត់បានបាទហ៎ដឹងតិចតិចដឹងតិចតិចទេដឹងគ្រប់កន្លែងអរគុណបងអរគុណចាអូយនេះនេះចាំហ៎គាត់ចាំហ៎ចាំហ៎ហើយឈរចាំនោះសើអោបដៃពេលខ្ញុំថតមើលពេលខ្ញុំផុសវីដេអូហ្នឹងឃើញកំសាប់ណាមែនណាឈរចាំអោបដៃខ្ញុំសុំអញធ្វើកឡូរត់ប៊ីរត់ឈរចាំទុកខ្ញុំនៅលើម៉ាស៊ីនយកខ្ញុំមកកឡូខាងអូខ្ញុំចាប់មកលើគាត់ថាគាត់បារម្ភណាបារម្ភជាងសង្ឃឹមឯងបារម្ភខ្លួនឯងទៀតបារម្ភយ៉ាងណាបើពេលដល់ពេលខ្ញុំវាយបានលុយច្រើនខ្ញុំភ្លេចទេគុនអូគាត់ទៅគុនតែប៉ុនចុងឯងចុងបាយបាយ